្រូននឹងចំហខ្លួនបានទៀតទេបាទម្ដងហើយម្ដងទៀតពីក្រុមការងារបច្ចេកទេសបាទអរគុណទៅដល់ក្រុមការងារសម្រិតសម្រាំងរូបភាពយ៉ាងល្អជូនទៅដល់បងប្អូនក៏រួចរាល់ត្រៀមប្រងព្រៀបប្រគួតប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1ទឹកទី1ចាប់ផ្ដើមជាកិច្ចស្វាគមន៍គូគូដៃគ្នាមួយសិនដើម្បីជាមិត្តភាពក្នុងការរាប់អានបាទរាប់អានប៉ុន្តែនៅលើសង្វៀនវាសណាយបាទធម្មតាទេប្រឡូកក្នុងវិស័យកីឡាឈឺសាច់នេះគេថាឡើងមកដល់សង្វៀនហើយត្រូវតែវាញាក់បានសិនសិនតតជើងក្រៅមួយពីសងខ្វែលបាទហើយក៏ញាក់បានតិចដូចគ្នាឌីម៉ានាកខ្មៅជាយដែនម្ចាស់មេដៃមាសស៊ីហ្គេមបាទលើកដំបូងរបស់កម្ពុជាជាប្រវត្តិសាស្ត្ររបស់កម្ពុជាជាង60ឆ្នាំហើយដែលគុនខ្មែរទន្ទឹងរង់ចាំមេដៃមាសបាទឌីម៉ាក៏សោបបានមុនគេនៅក្នុងឆ្នាំ2017តតជើងក្រៅមួយពីសងខ្វែលដរិចមកដៃឬក៏ថាញុលមកដៃឆ្វេងពីឌីម៉ាញាក់បានតែសិនបាទញុលឆ្វេងញុលស្វេងអាហេចូលឌីម៉ាលើកជើងបាំងឌីម៉ាលើកជើងបាំងធាក់ចេញមួយពីសងខ្វែលឌីម៉ាញញឹមស្រស់បាទញញឹមស្រស់មែនទែនហើយក៏លើកដៃខុំដល់ចូលជាបន្តធាក់ចេញមួយក៏ហៅថាចន្ទុលរាមាបៃតឹកបែបនេះគឺថាញាក់ស្ទាបស្ទង់គ្នាបានតិចសិនចង់ដឹងចំណុចខ្សោយកន្លែងណាហើយតម្ងន់នឹងដៃឬក៏ជើងជាធ្ងន់ជាងអាងនឹងងាយស្រួលក្នុងការវាយបកដល់ចូលរង្វង់ប្រច័ណ្ឌឆ្វេងជួលពួរទឹកសម្លេងហូមកកើតឡើងតែបងប្អូនហូគឺមានអាវុធកាន់តែធ្ងន់ចាញ់អញ្ចឹងបងប្អូនហូឲ្យមួយសិនបាទតកាត់ជើងក្រៅមួយវាសងខ្វែលរៀងខ្យួយបានតិចដែរបាទគ្រាន់តែជាការប្រេងឬក៏ដាក់អន្ទាក់ទេបាទដើរចូលលើកជើងបាំងទល់ជើងមួយពីសងខ្វែលកាឡាកោបង្គោលគៀវធាក់ចេញមួយគេហៅថាច្រត់អីសៃអីសៃហើយដើរចូលបាទកៅចូលពួរទឹកធាក់ចេញមួយទៀតផ្ងាក់ប្រេបាទធាក់បាត់ដាច់ចោលលន់សុភីងលន់សុភីងញ៉ៃក៏ដើរចូលទៀតពីឌីម៉ារហ័សរហូតធាក់ចេញមួយទៀតពីឌីម៉ាជូតជើងបានតិចសិនបាទជូតជើងបានតិចសិនឌីម៉ាញ៉ែតាមចង្វាក់ភ្លេងនៅកំពុងតែប្រគំនៅខាងក្រោមទាត់ជើងក្រោមមួយផុតហើយក៏ធាក់ចេញមួយទៀតពីឌីម៉ាចុចចុងជើងមួយឆ្អល់តែជើងក្រៅមួយពីសងខ្វែលឌីម៉ាហេចូលរង្វង់ប្រច័ណ្ឌឆ្វេងចូលពួនទឹកលើកជើងបាំងតនពេលវេលាគេថាវាយឲ្យរហ័សដកឲ្យរហ័សការពីឲ្យលឿនញាក់ឲ្យធាក់មួយទៀតពីឌីម៉ាចរត់អេសៃពីឌីម៉ាហើយឆាក់ចេញមកខាងឆ្វេងនេះពីសងខ្វែលឌីម៉ាដេញតាមរង្វង់ប្រច័ណ្ឌចូលពួនទឹកអីយ៉ានំលេងបាទនំលេងសឲ្យបាទនំលេងសឲ្យចាប់គ្រៀកឲ្យធាក់មួយជង្គង់ពីសងខ្វែលបាទនាំលេងមិញឃើញតែចេញកែងបានមុនហើយឌីម៉ាដូចបងប្អូននឹងស្លាប់អញ្ចឹងថាប្រគួតតែຕົកកែងទេតែចេញមុនអាចនឹងមានទី1ទី2ទី3ទី4ទី5បាទតាមឱកាសដែលអាចវាយបានឆ្វេងណាយ៉ាមេលីបថៅទៅដកបថៅចូលស្រោមវិញដកបថៅចូលស្រោមវិញក៏រង្វង់បច្ច័ណឆ្វេងមាត់ស្ដាំពីសងខ្វែលឌីម៉ាដើរចូលញឹមយ៉ាងស្រស់បាទញញឹមពពាយញញឹមពុនរាយពពាយស្វរៈណាបាទញាក់ចូលបានតិចលើកជើងអាមេតត់កាត់ជើងក្រោមមួយពីសងខ្វែលឌីម៉ាដើរចូលជាបន្តទៀតទល់ដៃឲ្យឆ្វេងញាក់ឲ្យឆ្វេងញាក់ឲ្យឆ្វេងហើយធាក់ចេញមួយធាក់ចេញហើយតត់លើកដៀតក្អមមួយទៀតឌីម៉ាថាយ៉ាមួយយ៉ាងធាក់ចេញមួយទៀតក៏ចាប់ទឹកទី1បាទអរគុណច្រើនប្រិមត្តទស្សនិកជនស្វាគមន៍ជាបន្តចំណាយយើងទស្សនារូបភាពទឹកទី1កន្លងទៅណែឃីមឌីម៉ាតលុកដៃឆ្វេងមួយត្រង់ចូលពេញកដាភក្ត្រាចាក់ជើងក្រោមសំវិញពីកឡាករថៃញាក់បន្តិចញាក់ឲ្យត្រង់ជើងសេះដើរចូលណែម៉ាត់មួយដៃឆ្វេងចូលពេញតាមត្រង់អត់តន់ឆ្អឹកណែស្ទុះចូលមកធ្វើអីបាទឃីមឌីម៉ាបាទធាក់ដាច់ទទួលផឹងឲ្យដើរធិញធ្វើតែមិនដឹងបាទញាក់ជាបន្តទៀតបាទឆាកបន្តិចសិនអូយបាទវត្តស្នែងក្របីឆ្វេងបាទតបនឹងខ្សែសង្វៀនឡងមកវិញក៏
បញ្ចប់ត្រឹមនឹងយើងត្រៀមទស្សនាការប្រកួតទឹកទី2ជាបន្តទៀតអ្នកឲ្យទឹកចេញក្រៅជន់ព្រមជន់បំបីដល់ទាំងសិលាប្រដាប់គុណខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី2 Round 2បាទការប្រកួតគូឯកបានបន្តដំណើរមកដល់ទឹកទី2បង្គោលក្រហមឃីមឌីម៉ាកីឡាករកម្ពុជារាជបង្គោលខៀវកីឡាករខុនសុងខ្វែលអាយ៉ាទឹកនេះកីឡាករថៃតើចូលវិញម្ដងបាទប្រាប់ថាទោះបីចាញ់ឈ្នះយ៉ាងណាក៏ដោយប្រគួតឲ្យបងប្អូនយើងជួចិត្តបាទគាត់អត់ថយគាត់អត់ដកទេឥឡូវនេះដោយការតាំងចិត្តរបស់គាត់មែនបាទដើរចូលទាត់ឆ្វេងបន្តិចបាទទាត់ឆ្វេងមួយទៀតអត់ដល់បាទត្រឹមតែប្រហែលអាយុយបាត់មកកែងស្ដាំរបស់ឌីម៉ាបាយមិនឆ្ងាញ់ណោះបាទឆ្ងាញ់ដូចគ្រុបកូឡាអញ្ចឹងបាទបង្គោលខៀវនេះគេថាទៅតែទទួលជ័យជំនះបាទនៅឲ្យសង្វៀនធំធំនឹងស្រុកគាត់បាទអញ្ចឹងមកប៉ះជាមួយឌីម៉ាអញ្ចឹងគេថាល្អមើលណាស់បាទមែនលុំលុំទេបងប្អូនយើងមែនលុំលុំអូយបាទយើងមិនចេះបាទឃីមឌីម៉ាបាទទាត់ក្លាកោថៃទាត់ចូលជើងបាញ់មិនដូចជាចំកន្លែងផ្លាត់បាទចំកន្លែងផ្លាត់ឥឡូវនេះលោកគ្រូប៉ែតបាទក៏ដូចជាអញ្ញាកដាជួយសម្រួលបាទជើងបាញ់មិនថាចំកន្លែងនេះត្រូវផ្លាត់ណាមិនជាឲ្យធ្ងន់ណាស់ណាប៉ុន្តែបាទចំកន្លែងតសៃបាទយ៉ាងណាដែរបាទលោកគ្រូប៉ែតក៏ដូចជាអ្នកឲ្យទឹកជួយសម្រួលបាទជួយទប់ជួយសង្គ្រោះបឋមអូយបាទប៉ិតជាសោស្ដាយយ៉ាងណាក៏បាទកីឡាករថៃបានបង្ហាញនៅអាការៈថាបង្ហាញនៅរូបភាពជាកីឡាគាត់មកលុតជង្គង់សុំតោតែងមានឈ្នះមានចាញ់ជារឿងធម្មតានៅលើកីឡាពេលប្រកួតចប់គឺជាបាទមិត្តភ័ក្ដិគឺជាបងប្អូនជាមួយគ្នាបាទដូច្នេះគឺចូលរួមសោស្ដាយមែនតែនបាទសម្រាប់ការប្រកួតមួយនេះបាទឌីម៉ាហាក់ដូចជាផ្លាត់កលាក់ឬក៏ផ្លាត់ជង្គង់ឬក៏យ៉ាងម៉េចបាទនេះគឺបាទយ៉ាងណាក្រុមលោកគ្រូប៉ែតគាត់ចូលទៅជួយសង្គ្រោះបន្ថែមហើយក៏សម្រួលហើយឌីម៉ាក៏បង្ហាញអាការៈគឺរៀងប្រសើរមកវិញយ៉ាងណាយើងទស្សនារូបភាពយឺតប្រិមិត្តបាទត្រង់នេះគាត់ថាទាត់ឆ្វេងមួយរបស់ខុនសុងខ្វែសុងកែងទៅវិញរបស់ឌីម៉ាអត់ដល់បាទបន្ទាប់ពីសងកែងមកហើយដល់កន្លែងលើហើយនេះគាត់ញាក់មិនដេញសិតបត់កែងស្ដាំរបស់ឌីម៉ាអត់ដល់ទេស្ទាំងឆាបហើយក៏នេះចាក់ត្រង់នេះបាទដូចចប់កលាក់តែម្ដងបាទគាត់ថាផ្លាត់ជង្គង់បាទផ្លាត់ជង្គង់បាទចូលរួមសោស្ដាយយើងទស្សនាម្ដងទៀតបត់កែងស្ដាំស្ទាំងឆាបពីឃីមឌីម៉ាអត់ដល់ហើយក៏ញាក់ទៅទាត់ជើងក្រោមស្ដាំត្រង់នេះចូលកលាក់ជង្គង់ធ្វើឲ្យឌីម៉ាបាទគឺថាមិនអាចបន្តការប្រកួតបានទៀតទេហើយលោកគ្រូអញ្ញាកដាឡៃស៊ីណាតក៏បញ្ចប់ការប្រកួតភ្លាមភ្លាមយើងទស្សនាម្ដងហើយម្ដងទៀតត្រង់នេះហើយបាទមួយជើងស្ដាំរបស់ខុនសុងខ្វែលបាទធ្វើឲ្យបាទកីឡាករឌីម៉ានេះគឺថាមិនអាចបន្តការប្រកួតបានដូចក្លាក់ក្លាក់ជង្គង់នេះបាទរៀងបាក់ក្លាច់អង្គញ់ជង្គង់ឬក៏យ៉ាងម៉េចនេះទាត់មកជើងស្ដាំត្រង់នេះបាទរៀងម៉ូវវេបន្តិចហើយក៏ឌីម៉ាផ្ដួលខ្លួនតែម្ដងដោយសារតែជើងគាត់មិនអាចត្រូននឹងចំហខ្លួនបានទៀតទេបាទម្ដងហើយម្ដងទៀតពីក្រុមការងារបច្ចេកទេសបាទអរគុណទៅដល់ក្រុមការងារសម្រាប់សម្រាំងរូបភាពយ៉ាងល្អជូនទៅដល់បងប្អូនបាទយ៉ាងណាឌីម៉ាក៏ព្យាយាមតស៊ូដូចគ្នាបងប្អូនយើងនៅតែលើកទឹកចិត្តឌីម៉ាមួយមកបងបាទក៏ផ្ដល់កម្លាំងចិត្តទៅដល់កីឡាករខុនសុងខ្វែមួយដូចគ្នាបាទនេះគឺជាកីឡាមានឈ្នះមានចាញ់ជារឿងធម្មតាសំខាន់គឺអ្នកទាំងពីរព្យាយាមបាទប្រកួតយ៉ាងអស់ពីសមត្ថភាពជូនទៅដល់បងប្អូនបាទត្រង់នេះគឺរូបភាពម្ដងហើយម្ដងទៀតបង្ហាញជូនទៅដល់ប្រិយមិត្តទស្សនិកជនបាទលោកគ្រូឡៃស៊ីណាតគាត់បញ្ឈប់ការប្រកួតភ្លាមភ្លាមបាទអរគុណច្រើនប្រិយមិត្តទស្សនិកជនយើងស្ដាប់ជាមួយនឹងការប្រកាសលទ្ធផលជាផ្លូវការទាំងអស់គ្នាចា
បង្កលខៀវកីឡាករខុនឆុងខ្វែ